今日大阪では何？ああ、ね、便利。
ឲ្យគេដើរទៅប្រហែលសម្បូរមនុស្សមកទៀតអញជឿតាមតាមនេះតាមនោះដល់នៅបៅទៅរោនៅបៅមុខនោះដល់រោនៅបៅចូលតាមនេះអើនេះក៏បានដល់នេះធ្វើកាត់នេះដល់នៅបៅនោះមកខ្លួននេះច្រើនអូឡានគេចេញទៅធ្វើការឡានចេញទៅរៀនចេញទៅរោងចក្រឃើញមុខចោលធ្វើច្រើននេះមកបាយអាចចុះទឹកមិញអូមករៀល80ថោកជាងទឹកមិញ7សេនមកចាក់បាយនេះបាន10សេនទៀតនោះឃើញកន្លែងអញចុះហ៎នេះអាកន្លែងខ្មៅខ្មៅនេះខ្ញុំថានេះចុះទៅណាស់ហ្នឹងអឺខ្មៅស្អាតទេចុះអាកន្លែងខ្មៅខ្មៅនេះអីគ្រប់គ្រប់មកអត់ស្អាតប៉ុណ្ណាបាយកន្លែងហ្នឹងទៅខាងណាទៅណាទៅអាកន្លែងទឹកចែកទឹកចែកដឹងនោះទៅណាអីទៅនោះអញ្ចឹងមិនថាអីអត់ទឹកចែកទឹកចែកអត់ដឹងខ្ញុំភ្លេចបែរហ្នឹងគេហៅអីគេទៅគូវ៉ាឡៃហ្នឹងទៅនៅគូវ៉ាណាទឹកចែកហ្នឹងអើគេហៅអីគេណាអីអីតែទៅអីទៅមិនចេះទៅគូវ៉ាទឹកចែកទឹកចែកឥឡូវឲ្យខ្ញុំទៅណាទឹកចែកអឺអត់ដល់ពីទូចិនអត់ខ្ញុំមានតែនៅខ្លួនអាយផ្សេងតែយកតែយកចិនទៅបាទខ្ញុំស្គាល់ផ្លូវទៅគូវ៉ាបាទអឺแม่เต้